Đây bông bông thằng kia ngàyนี้vào mà chụp kia tới đấy hay nhom có miền rừng muối từ đó bông bông chỉ ti sầm đập từng ở kia đài rừng đi cứ nhom ban pì prey mà mình hẹn đại quạt miền chmu xón nhom xong hao qua thà bông son cho bông son ca nó cứ qua ban phèn thà quạt miền rừng muối đại chỉ hạt cà to khuôn bạc quát chỉ muối nông crom cru sa bật hay rừngนี้คือcả làng và hay chỉ tung đập trên nằm cả nóng quátอายุประหารชีมา20 ปีฉะนั้นไงมา21จนมา20 ปีฉะนั้นจังบองปอนจังดังทาเรื่องบอกกอดหนึ่งเตยจีอย่างนะมาสลับตั้งออกนี่เรื่องมือที่บ้านการลานตะเลยบองซ้อนได้กอดคือจีเนี่ยรุ่นนื้อกบายติดกรงพนมเป็นนะบองปอนการนกกอดบ้านปรับคันทากอดมีนอยู่มา21จนมา20 ปีฉะนั้นให้กอดก็มีครูซาดูขี้เนี่ยบ้านในทากอดกาไว้เขมรเนี่ยบองปอนกอดกาไว้เขมรปันใต้กอดบ้านหมกรัวเนยจมูกนึงปูบอกกอดมันเนี้ยโดยซาแต่ลูกปูบอกกอดเติมแต่บัดบองแพรเดียบอกกอดแพรเดียบอกกอดบ้านใจทานนะบองปอนปูบอกกอดคือเมียนโกนปีนี้ได้จีบรรทุกโดยโกนบ้องอายุประหารจีประมาณฉน้ำให้หนึ่งโกนโอนมีอายุประหารจีประมาณฉน้ำจังกอดก่อปีนี้ไปกับปนกอดหมกเนยจมูกนึงปูระบอกกอดจำนายไอ้ปูบอกกอดคือจีบอรอมาเนี่ยแต่กอดมีหมกระบอรอกซีมวยได้คือกอดลวกก๋วยเตี๋ยวให้หนึ่งใบเล็กละท่าปีหมกโจขนี้บองปอนหมกระบอกกอดปีโจขนี้ปนใต้ปูบอกกอดคือมีนปอนทางปนบอกกอดมาเนี่ยติดรูนเลยจมูกด้วยขนี้ได้ปอนระบอกข้างปนกอดก็มีนกรูซาด้วยขนี้ปอนใส่บองปอนใส่กอดเป็นเจ้าท่าจีปอนใส่โอนประกาศบอกปนก่อนจังมันในทับเตียปัจจุบันคือรุ่นน้อยจนวนเคลียร์ปรำปีเนี่ยตอนใต้สลับไตชนะมวยคือเรียใส่บอกกอดดามินเตนปูบอกกอดนะก็ถ้าห้างก๋วยเตี๋ยวบอกกอดนึงห้างบายบอกกอดนึงคืออัดได้เตะตัวใบจีกอดเพียยืมเธอตึกซุบหรือมือกอดปลาซักสระจะเรียงรอทั้งไงอัดได้เตะให้ปูระบอกกอดคือเชี่ยมาดูมันเนี่ยได้อัดชื่อตัวเลยจำเนื้ออัดชื่อตัวเลยไปจำเนื้อเตะบองผมปีหมดทั้งไงตัวหมดทั้งไงคือซอลสัตซอลหรือมือกอดตึกซุบกอดซอลถึงอรอทั้งไงมวยทั้งไงยังหอยนะคือมีพิโยแต่ปีตัวใบเนี่ยเตะบองผมให้กอดบ้านสนาวสมกอดเป็นใจมาเตะบอลกอดตรอกครูตีหรือมือกอตรอกวัดลำใบเอาโลก็ช่วยสาวตึกเลิกได้ใส่เอาคนใต้ปูก็ถ้าอัดจำใบเฟิร์นจังเตะก็อัดชื่อตะเลยเอาไปจำเนื้อเตะปูหรือบอกกอดทั้งไงมวยปลาปูกอดอ่อยบัดห่างบัดโตปะบัดโตบอกกอดนั่งก็ทำใบจำใบลูกเตะให้กอดสำหรับจัดท่ากอดหนึ่งโดตีตังบันในท่ากอดสุกจัดบัดกระไหลเตะบอกกอดนั่งไงตัวโรกระไหลทำไมก็ท่าปูบอกกอดไปนั่งคือบานเจนตัวโรกระไหลทำไมมากันนัดไงมวยถึงงัดไงนั่งก็ตลอดมาวันก็ปลาปุกก็ถ้าเอาเลยหวานตึงผูกก็เรือบานโรคกระไหลบานnàyได้กระไหลทำไมกลอยนั่งคือนกนงสกเซ็งบนใต้นกนงไข่นั่งดูเนี่ยให้เกี่ยหนึ่งตีกรองหมองบางคนก็เกี่ยหนึ่งตีกรองจังให้ปุกก็น้องขึ้นเลยวันđã lan từก็แผลทานลานcảน้องปูบอกก็มีลานตรงโปคิวนั่งบางคนแหละกันนะดุลานขังบองก็ดักบองตำกอรองจ่ายจังอะลานสรีจังสมัยดักไอวันกอดกอรอเรยวันประโมเลยวันให้ก็ดักลานนั่งก็เจนดำนาตัวถึงออกนี่ก็ถ้าเจนดำนาตัวประหารจีตุ้งมาเมาก็ตัวดอเตียมวยนังไปได้ตัวดอเตียมวยนังก็ถ้าสมัยกอดคือมือปีจังไงอะมือเตียนั่งดูจีอัดซ้ำหนึ่งรูเนยเตะบองตอนใต้กอดก็อัดเห็นมอเตะได้ซาไตวิจิกาสำหรับจัดบักปูกอดนะกอดก็บางล้านโจตะขนมเตียนังให้ไปได้กอดโจตะดอกขนมเตียนังกอดเคยเนื้อตามเราโจเตียนังคือเมียนหลกอมมันเนี่ยอมโปรฮะบองปอนอมโปรกอดก็มาดังทาเจียนเนื้อนาได้กระปงไตสมอาตีเทียเตะไอ้จังนะบองปอนให้เรื่องวิเตียได้กอดจังเป็นเจี๊ยก็ท่าหลกปูกอดตะดอกเตียสำหรับสนาเนื้อหัวซีนึงcứ sầm nang mình tên rồi sao tại nó một tét cứ cái miên hang rồi có con tàu mùi sạp nó nặng tiền
ពេលដែលរថយន្តពួកគាត់បានចូលទៅដល់ក្នុងទីធ្លាផ្ទះបងប្អូនគាត់ក៏បានដឹងថាលោកអ៊ំម្នាក់ដែលជាអ្នកសម្អាតហ្នឹងគាត់គឺជាអ្នកមើលថែទាំផ្ទះហ្នឹងគឺអត់មានមនុស្សនៅទេបងប្អូនពេលដែលគាត់ចូលទៅដល់ផ្ទះហ្នឹងទៅគាត់ដឹងថាផ្ទះហ្នឹងគឺម្ចាស់ផ្ទះគាត់បានចែកឋាននៅលើផ្ទះហ្នឹងតែម្ដងណាបងប្អូនគាត់រៀងលាក់ថាតែគាត់ថាគាត់អត់មានមាត់កអីទេហើយអ៊ំរបស់គាត់ហ្នឹងក៏គាត់ប្រាប់ថាមិនអីទេពូរបស់គាត់ប្រាប់ថាមិនអីទេព្រោះជាធម្មតារឿងផ្ទះតែតែមានអ្នកស្លាប់គ្រប់តែផ្ទះហ្នឹងហើយអ៊ំប្រុសដែលជាអ្នកមើលថែទាំផ្ទះហ្នឹងគាត់រៀងលាក់ថាជាងជួញចាំគាត់ចេះអញ្ចឹងទៅក៏អត់មានបញ្ហាអីទេលក្ខណៈថាចាប់ផ្ដើមនិយាយគ្នាទៅថាយើងជួលរយៈពេលប៉ុណ្ណាអីប៉ុណ្ណាហើយអ៊ំប្រុសហ្នឹងគាត់ថាអត់ចាំបាច់កំណត់កងត្រាជាមួយគាត់ថាត្រូវតែជួល1ឆ្នាំឬក៏2ឆ្នាំអីជាមួយគាត់ទេលយអត់គាត់ថាជួលប៉ុណ្ណាស្រាប់តែចិត្តយើងជួលប្រហែលថ្ងៃជួលប្រហែលខែស្រេចតែចិត្តយើងឲ្យតែយើងនៅបានគាត់និយាយចឹងណាហើយដល់ពេលបងសតគាត់ថាគាត់លឺចឹងគាត់ភ្ញាក់ទៀតគាត់ថានៅមួយថ្ងៃនៅមួយខែក៏បានឲ្យតែយើងនៅបានអានោះគាត់មានន័យថាម៉េចផ្លៃចានេះបងប្អូនគាត់ក៏បានត្រឹមតែរើអីវ៉ាន់ចុះពីឡានណារើអីវ៉ាន់ចុះពីឡានទៅហើយកូនរបស់គាត់ដែលនៅទូចហ្នឹងកូនរបស់ពូគាត់ដែលនៅទូចហ្នឹងក៏នាំគ្នាលេងជុំវិញផ្ទះអញ្ចឹងទៅពេលដែលពួកគាត់រើអីវ៉ាន់ចុះពីឡានហើយក៏បើកទ្វារផ្ទះគាត់ថាគាត់ស្លឹងមើលនៅលើផ្ទះហ្នឹងឃើញមានស្នាមបោសថ្មីអញ្ចឹងគាត់ថាប្រហែលជាអ៊ំប្រុសគាត់ទៅឡើងបោសនៅលើផ្ទះហ្នឹងដើម្បីត្រៀមទទួលពួកគាត់ណាគាត់ក៏អត់មានទឹកគិតអីច្រើនទេគាត់ក៏ទុកអីវ៉ាន់នៅលើផ្ទះហ្នឹងទៅគាត់ទុកអីវ៉ាន់ហ្នឹងហើយគាត់បានស្លឹងមើលជុំវិញផ្ទះហ្នឹងមានបន្ទប់ចំនួន3ហើយចំណែកឯក្តារលក្ខណៈថាពោឈាមជ្រូកអាឡងព្រោះផ្ទះហ្នឹងគាត់ថាផ្ទះឈើទេបងប្អូនផ្ទះឈើប៉ុន្តែពីខាងក្រោមជាលក្ខណៈថ្មហើយបរិវេណដែលនៅជុំផ្ទះទីធ្លាគឺស្អាតគ្រាន់តែថានៅខាងក្រោយផ្ទះមានព្រៃតែមិនមែនជាព្រៃក្រាស់ទេបងប្អូនព្រៃស្ដើងណាគាត់ក៏មើលចាប់សពគ្រប់រួយគាត់ក៏អត់មានមាត់អត់មានកយដែរគាត់គ្រាន់តែនិយាយក្នុងចិត្តទៅថាសង្ឃឹមថានៅផ្ទះនេះអ្វីនឹងល្អប្រសើរហើយពូរបស់គាត់ក៏អាចនឹងរកស៊ីមានបានជាងមុនល្អប្រសើរជាងការនៅផ្ទះរបស់គាត់អញ្ចឹងណាហើយពូគាត់ក៏យប់ឡើងនាំគ្នាអង្គុយលេងមួយពួកគាត់ហូបចុកអីតិចតួចអញ្ចឹងទៅក៏ប្រាប់ពួកគាត់វិញដូចគ្នាថាលើកនេះគឺជាលើកចុងក្រោយហើយដែលគាត់អាចមានលទ្ធភាពសម្រាប់ជួបផ្ទះហើយក៏មានលទ្ធភាពតិចតួចសម្រាប់យើងបើកតូបសម្រាប់លក់អាហារឡើងវិញពួកគាត់ក៏បានត្រឹមតែដកដង្ហើមធំអញ្ចឹងទៅហើយគាត់ថារយៈពេល1ខែដែលគាត់នៅផ្ទះហ្នឹងគឺអត់មានបញ្ហាអីទេបងប្អូនអត់មានបញ្ហាអីទាំងអស់ពួកគាត់រស់នៅសុខសប្បាយហើយការលក់ដូរគឺដាច់ណាបងប្អូនគាត់ថាដាច់មែនតើរយៈពេល1ខែហ្នឹងគឺទាំងបាយទាំងគុយទាវគឺដាច់ភ្ញៀវចេញចូលសឹងតែថាគ្រប់ម៉ោងមានភ្ញៀវខ្លះក៏អត់មានកន្លែងអង្គុយអញ្ចឹងទៅត្រូវរងចាំបន្តិចអញ្ចឹងទៅដើម្បីមានភ្ញៀវផ្សេងក៏ឡើងចេញភ្ញៀវខ្លះទៀតឈរតម្រង់ជួរគ្នាដើម្បីទិញបាយទិញគុយទាវអីអញ្ចឹងទៅគាត់ថាដាច់មែនតើហើយពូគាត់សប្បាយចិត្តណាបងប្អូនគាត់ថាពូគាត់សប្បាយចិត្តណាឈរញញឹមបដាមើលភ្ញៀវចេញចូលបដាហើយពួកគាត់ដែលគ្រូសារបស់គាត់ហើយនឹងប្អូនស្រីរបស់ខាងប្រពន្ធគាត់ហ្នឹងក៏មកមានយកដែរពេលហ្នឹងរយៈពេល1ខែកន្លងផុតទៅចាប់បានចូលដល់ខែថ្មីបងប្អូនខែថ្មីអានេះចូលដល់សាច់រឿងយើងកុំតន់តាណាចូលដល់សាច់រឿងយើងហីដល់ខែថ្មីគាត់ថាគ្រាន់តែចូលដល់ថ្ងៃទី1ខែថ្មីភ្លាមគាត់ជាអ្នកជួបហេតុការណ៍ផ្ទាល់មុនគេគាត់ថាពេលហ្នឹងគឺប្រហែលជាខ្ទង់ម៉ោង8ពេលល្ងាចគេបិទតូបិទអីអស់ហើយនៅផ្លូវអីហ្នឹងនៅមានឡានម៉ូតូរត់មួយឯងព្រោះគាត់ថាវារៀងស្ងាត់គូសំដែរនៅម្ដុំហ្នឹងណាថ្ងៃឡើងបានមនុស្សច្រើនអញ្ចឹងគាត់ថាម៉ោងខ្ទង់8ហ្នឹងគាត់ឡើងទៅងូតទឹកពេលដែលគាត់ឡើងទៅងូតទឹកហ្នឹងគាត់កំពុងតែងូតទឹកគាត់ស្រាប់តែលឺសូសលេងដូចមនុស្សសិតសោះនៅខាងក្រៅនៅក្នុងបន្ទប់ប៉ុន្តែនៅខាងក្រៅព្រោះបន្ទប់របស់គាត់គឺមានបន្ទប់ទឹកមួយនិយាយខ្ញុំសូមបញ្ជាក់បន្តិចគាត់ថាបន្ទប់ទាំងអស់គឺមានបន្ទប់ទឹកមួយរៀងខ្លួន
lối à tiền này ta mới thôm mà bông ổn tiền mai mấy tuần tái thôm mà phủ bật tục tực miên của bật tục từng có tham miên của bật tục từng mà nó có rõ thì để con ngột tực con lư sâu lấy được nhẹ sật sợ nó khẳng cả bật tục nắng con cặp tiền đạp tờ bóng có tiền đạp có sang ta chỉ propon bảo con có tha có xài từ propon con chưa có sai mà ao bong tinh có ta ôn nè chưa có sai ở bong tinh ta lư sâu khang say lại tọt thì ở đấy con có tranh pi và tục tập một quýnh tha prong đau từ chưa có sai nơi trồng chân khẽ đê chứ xe ta quát đau tới quát có khơi thở thầm sầm máu nơi cái lại tu sầm cái lại sợ nó có thắt khơi sầm máu mà được xây coi sợ là nè hay có mà đấy có đau thì cho cả say nhưng mà chụp luôn tập pe chụp luôn hai có thắt có prong xu từ sầm máu xây nữa có thắt sẽ tạo khơi mà đứng hay nhung phải chạm tịnh để xa tại pe nó có tha bụi dương hiệp chỗ đây chứ chẳng hay có ọt bạc phơn được không tập tề bật phơn hay còn một tật chẳng hay vì miền ta phơn được không tập tật tề còn tái tụi bay chỉ còn bật phơn không tập cả đảo quả phơn này nó khang khéo á có che cho không tịch này chẳng có thằng hay ở bon quát ở toàn phơi cây ca nó khang khẩu háo vậy bàn lao mà lớn với nhà lớn quát hồ cái này mới quát khơi miên mà đừng có thấy cho tôi bánh lươn mấy tam phơn này có chú luôn hai có quạt slip bẹt ảo thà cho tụi mờ bọc bồn ở bên cho tụi mờ bọc bồn khơi bọc bồn bọc quạt nơi có bông ta coi hộp ấy mùi bông bông sen tiên mùi po bọc quạt chẳng á còn thấy có thà quạt bơ từ bọc bồn quạt tức mục đi phải chẳng hay quạt có từ bài bọc bồn quạt hay có quạt sập sùa bồn quạt thà này cho mà khẩu pin cá hay bọc bồn quạt có cái lấy mưa một quạt cái ôn mình tao ban lang từ lớn á hay có ban thường tao mà cho ông chạm thì hay có hộp ấy chung khi cho mùi nằm po bọc quạt đầy chẳng na bông ổn về đài hộp cho đuổi đo hai có thà bài chỉ tung màu bông ổn về lì như ấy về dục như ấy bộ quạt còn nằm khi bông màu chan năng tục lang từ lớn tè chỗ đây chỗ sầm rạn riêng luôn xe tại pe chỗ đó không bật tục điệp cây nắng bọc quạt có bạc hạt ca mùiอันนี้ปะปนกอดมาดองนะบองปอนปะปนกอดแบบแถบบองกาปีปลุกไปได้ยมรีบจังไม่หวันนั่งอะคือยมบานเคยสมาวขมาวมุ้ยสมาวด้วยมันดูบนใต้ขปูก็ถ้าขปูไปให้จิกตุ้มปีไม่จะแก้ตุ้ยให้สะเห็นกระถิ่งกระเทิงโชว์มือยมก็ถ้าโชว์มือโอนให้ไปน้ำกอดก็สลังมือมุกปะปนhay bọc bồn có phép tiếp theoไปđài sờ lằng mơ quát hay quát sờ lằng mơ vinh sờ lằng mơ hay quát có riệp đau từ xua tha chỉ này nà cái rư cò thời chỉ ôn sợi khăn mà đài khăn bọc bồn bỏ bú á xẹp ta quát đau từ đó chết đó mình nè nó có đau chỉnh bị quát bài non đau trôi từ con bầy nó khỏi té còn bị chết thập về nó cứ là bỏ ấy cái đó riệp trong tục đã nó cứ nó khẳng cả tè chẳng bên này xây đại khơi phật khơi cua nó có đau trôi từ con bầy bạt tầng hay sẽ tao con tha con đã hiện tao tam thì con có vợ tao lọt một vinh mong cùi để hiện phải trong tầng anh ấy chỉ riêng đại của bọn bỏ quạt ban chúa á bông ổn chẳng bộ cốt còn tao vậy hai có lạc đã tha dân tục hưởng nương dân tao cũng tao ăn vậy ấy rồi nhảy anh chứ nữa còn nó khi ngặt còn tay ngay bật to mà tiết mà tiết đó bông ổn hàng bọc quạt nó cứ đôi nó teo muôn chừng cứ lay miên nhiều màu mà ngay ai lụi ban tao thầm buôn phèn nè đưa cậu bầy nè ấy nó ai oi có thỏ hay chặt vào đầu đôi teo muôn đường chừng đôi teo bọc quạt lụi muôn đường chừng hay pu bọc quạt có on miên tha từ qua lô cọt chui sỏi tật lực để xây cứ on miên thế đôi tầm muôn chừng hay như chơi tập bát tơ mà hốt cỏ so tật xúc cỏ so ấy cỏ so từng con mình vô thà đấy vì mọi chiều mua là hai đại còn cái thằng bà gì đấy xây bọc pu quạt viên nó tận đặt chẳng á bàn dương nô tài tự đòn đi hái cái nô tài
វារត់ឡើងអញ្ចឹងទៅគាត់ក៏ស្ងាត់ប្រហែលជាមួយអានថ្ងៃក្រោយគាត់ទៅផ្សារទិញរបស់របរអីវ៉ាន់អីជាមួយនឹងប្រពន្ធគាត់ហ្នឹងគាត់ក៏បានជួបជាមួយអ៊ំស្រីម្នាក់ដែលនៅផ្ទះទល់មុខគ្នាគាត់ជួបអញ្ចឹងគាត់ក៏និយាយលេងមួយអ៊ំហ្នឹងគាត់ថាអ៊ំឥឡូវនេះអត់ឲ្យឃើញទៅហូបអីនៅហាងរបស់ខ្ញុំអញ្ចឹងគាត់ថាអ៊ំអន់ចិត្តសប៉ុនចិត្តរឿងអីមែនបើសិនជាអន់ចិត្តរឿងអីឬមួយក៏ទឹកស៊ុបខ្ញុំផ្លាយឬក៏មិនអ៊ំជួយប្រោយយោបល់ឲ្យពួកខ្ញុំផងអញ្ចឹងទៅអ៊ំហ្នឹងក៏គាត់ទាញដៃគាត់មួយប្រពន្ធគាត់ហ្នឹងមកកន្លែងរៀងស្ងាត់ហើយប្រាប់គាត់ថាការពិតទៅគាត់មិនមែនថាគាត់អត់ចង់ទៅហូបទេប៉ុន្តែហាងរបស់គាត់មួយរយៈក្រោយនេះទាំងបាយទាំងម្ហូបឬក៏ស៊ុបគឺហូបទៅវាលក្ខណៈធំក្លិនស្អុយដោយសាកសពស្រាប់អញ្ចឹងធំក្លិនដោយសាកសពដូចទម្រង់អញ្ចឹងណាគាត់ថាធំក្លិនអញ្ចឹងហើយមិនមែនតែគាត់ទេអ្នកផ្សេងដែលនៅក្បែរផ្ទះឲ្យគេទៅហូបនៅហ្នឹងក៏ដូចគ្នាធំក្លិនអញ្ចឹងដូចគ្នាតែគេអត់ហ៊ាននិយាយទេសុកចិត្តធ្វើដូចជាជីកាត់ដូចជាអត់មានរឿងអីអញ្ចឹងទៅពួកគាត់ដឹងឮហើយក៏អត់មាត់អីដែរគាត់ក៏ត្រឡប់មកផ្ទះវិញគាត់ពិភាក្សារឿងហ្នឹងជាមួយនឹងពូរបស់គាត់ពូគាត់បានត្រឹមតែដកដង្ហើមធំប៉ុន្តែចាប់ពីស្អែកទៅគាត់ថាគាត់នឹងលក្ខណៈថាទឹកស៊ុបឬក៏អីហ្នឹងគឺគាត់មានការប្រុងប្រយ័ត្នខ្លាចលោកមានសត្វនេះសត្វនោះហក់ចូលឬក៏សាច់ដែលហិតក្លិនទៅវាមានក្លិនមានអីហ្នឹងគឺគាត់ប្រុងប្រយ័ត្នចំពោះរឿងហ្នឹងណាប៉ុន្តែគាត់ថានៅតែអត់មានភ្ញៀវចូលមកទៀតទេមួយថ្ងៃអាចនឹងមាន2ឬក៏3ហ្នឹងឯងហើយស្រាប់តែយប់ឡើងអានេះហេតុការជួបទៀតហើយបងប្អូនជួបលើកនេះគឺខាងបងស្រីខាងប្រពន្ធរបស់ពូគាត់ថាបងស្រីរបស់ខាងពូហ្នឹងដេកស្រាប់តែលឺសូរសលេងមនុស្សសើចនៅខាងក្រៅពេលយប់លឺសូរសលេងមនុស្សសើចនៅខាងក្រៅបន្ទប់បងប្អូនគាត់ក៏លឺសូរវាមិនអស់ចិត្តគាត់ថាចុះពីណាគេទៅសើចអីទាំងកណ្ដាលយប់ហ្នឹងពេលហ្នឹងគាត់ថាគាត់លឺសូរហ្នឹងគាត់មើលម៉ោងទៅខ្ទង់ម៉ោងប្រហែលជា11យប់គាត់ថាពីណាគេទៅសើចស្អីនៅកណ្ដាលយប់កណ្ដាលត្រៀតហ្នឹងអស់ពីលឺសូរសលេងសើចស្រាប់តែលឺសូរសលេងដើរលើផ្ទះម្ដងដើរគ្រប់ហើយជាធម្មតាផ្ទះឈើបងប្អូនដឹងស្រាប់អីដើរទៅវាអាចនឹងលឺសូរតិចណាគាត់ក៏ទៅលួចអើតមើលតែមិនមែនអើតពីទ្វារបើកទ្វារលួចមើលណាបងប្អូនលក្ខណៈថាផ្ទះគេមានភ្នែកថៃទូចមួយនៅប្រឡោះទ្វារហ្នឹងគឺគាត់លួចមើលគាត់ថាគាត់លួចមើលស្រាប់តែឃើញមនុស្សស្រីរាងខ្ពស់ហើយលំខ្មៅហើយសក់វិញក៏ទីងកធើងពងដើរអូសលងលក្ខណៈថាជើងគាត់ដូចជាឈឺមួយខាងគាត់ថាដើរអូសលងនៅលើផ្ទះហ្នឹងដើរយឺតមួយអូសលងលើផ្ទះហ្នឹងទៅវិញទៅមកហើយគាត់ក៏នឹកឃើញដើរទៅវិញទៅមកមួយជុំពីរជុំហ្នឹងគាត់ក៏ស្ទុះភ្លាមរត់មកប្តីគាត់គ្រាន់តែសួរថាមានរឿងអីបងស្រីហ្នឹងក៏គាត់ប្រាប់ប្តីគាត់ឲ្យឡើងភ្លាមប្តីគាត់ក៏ប្រាប់តពូភ្លាមប្រាប់ពីបញ្ហាហ្នឹងណាទៅប្រាប់ពីបញ្ហាហ្នឹងទៅបានបងសនជាមួយនឹងប្រពន្ធរបស់គាត់នេះគាត់ក៏ប្រាប់ហេតុការណ៍ហ្នឹងតពូដូចគ្នាពេលដែលពូរបស់គាត់លើសូទាំងអស់ហ្នឹងហើយពូរបស់គាត់អត់ជឿអបិយជំនឿមែនប៉ុន្តែពូរបស់គាត់បានខលទៅសួរអ៊ំម្ចាស់ផ្ទះដែលជាអ្នកមើលការខុសត្រូវហ្នឹងណាវាបូករួមជាមួយនឹងកត់លក់អដាច់ផងគាត់បញ្ជាក់បន្តិចថាអ៊ំម្ចាស់ផ្ទះហ្នឹងគឺផ្ទះមិននៅឆ្ងាយពីពួកគាត់ប្រហែលទេពួកគាត់ទៅរកអ៊ំម្ចាស់ផ្ទះក៏គាត់ប្រាប់ពីដំណើរដើមតងផ្ទះហ្នឹងហើយពួកគាត់ក៏ប្រាប់ពីភិនភាគពីអ្វីដែលគាត់បានជួបអ៊ំក៏គាត់ប្រាប់ថាអូប្រហែលជាម្ចាស់ផ្ទះហ្នឹងឯងហើយពួកគាត់ថាពេលដែលគាត់លើអញ្ចឹងហើយដំបូងគាត់ចង់នៅពូរបស់គាត់ចង់នៅបន្តទៀតប៉ុន្តែអ៊ំម្ចាស់ផ្ទះហ្នឹងគាត់ថាកុំនៅអីព្រោះអ្នកមកមុនហ្នឹងក៏អត់នៅបានយូរដែរមកនៅបានតែប្រហែលខែហ្នឹងគឺរើចេញនៅបានប្រហែលខែគឺរើចេញហើយអត់មានអ្នកនៅបានជាប់លាប់ទេហើយអ្នកខ្លះនៅបានប្រហែលខែសមាជិកនៅក្នុងគ្រួសារហ្នឹងបាត់បង់ជីវិតទៀតអញ្ចឹងគាត់ក៏ប្រាប់ពូថារើចេញទៅបើសិនជាអាចរើចេញទៅគាត់អត់ចង់ដាក់ផ្ទះហ្នឹងជួលទេប៉ុន្តែសាច់ញាតិបងប្អូនគេដែលនៅឆ្ងាយហ្នឹង
អត់ពីម្ចាស់ផ្ទះហ្នឹងទៅគេផ្ដាំឲ្យគាត់មើលថែហើយដាក់ជួលផ្ទះហ្នឹងអញ្ចឹងណាពេលហ្នឹងគាត់ថាពូរបស់គាត់ហ្នឹងក៏បានទៅរកគ្រូទាយអានេះវិលត្រឡប់ផ្ទះវិញសិនណាបងប្អូនគាត់វិលត្រឡប់ផ្ទះវិញហើយក៏ទៅរកគ្រូទាយមើលទៅហ្នឹងគឺទៅជាមួយនឹងប្តីរបស់ខាងប្រពន្ធគាត់ណាទៅជាមួយគ្នាហើយនឹងមួយទៀតអ៊ំនៅពីខាងមុខផ្ទះដែលគាត់ធ្លាប់ជួបឲ្យប្រាប់ព្រឹងថាកាទៀវរបស់គាត់មិនអីហ្នឹងដោយសារតែអ៊ំហ្នឹងគឺគាត់បានស្គាល់គ្រូអញ្ចឹងហើយពូរបស់គាត់ក៏រកអ៊ំដើម្បីពឹងទៅពួកគាត់ដែលនៅផ្ទះនេះបងប្អូនគាត់ថាពួកគាត់ដែលនៅចាំផ្ទះហ្នឹងមានគាត់មានប្រពន្ធគាត់ហើយនឹងមានកូន2នាក់ហើយនឹងមួយទៀតគឺប្អូនស្រីរបស់ខាងពូរបស់គាត់ហ្នឹងហើយពេលយប់ឡើងពូគាត់អត់តមកដល់ផ្ទះទេគាត់ថាអត់ដឹងថាពូគាត់ទៅរកគ្រូមើលដល់ណាដល់ណីណាពូអត់តមកដល់ផ្ទះគាត់ក៏ដេកលេងដេកអីជំប៉ុនយប់ប្រលប់ខ្ទង់ម៉ោង7ម៉ោង8ហ្នឹងហើយចំណែកឲ្យក្មួយរបស់គាត់2នាក់ហ្នឹងគឺនៅជាមួយនឹងមីងនៅបន្ទប់មួយទៀតស្រាប់តែពេលដែលគាត់ដេកលេងភ្លើងក្នុងបន្ទប់ហ្នឹងគឺវាដាច់គាត់ស្មានតែក្នុងបន្ទប់ហ្នឹងទេដែលវាដាច់គាត់ចេញបើកទ្វារមកក្រៅបន្ទប់ទៅគឺផ្ទះទាំងអស់គឺងងឹតឈឹងតែម្ដងមើលអីអត់ឃើញទេហើយពេលហ្នឹងប្រពន្ធគាត់អីភ័យនាំគ្នាស្រែកឡូឡាពេញផ្ទះរកគ្នាចឹងហើយគាត់ក៏មានដេកេះនៅកប៉ៅដោយសារតែគាត់សាបដៃអញ្ចឹងគាត់ក៏គោះដេកេះហើយក៏ហៅប្អូនស្រីរបស់មីងថ្លៃគាត់ហ្នឹងហើយនឹងក្មួយ2នាក់ហ្នឹងមកបន្ទប់ជុំគ្នាជាមួយប្រពន្ធគាត់មួយពួកគាត់ពេលដែលជុំគ្នាអស់ហើយគាត់ថាគាត់ជាអ្នកចេញទៅមើលផ្ទះគេនៅផ្សេងទៀតខែលោមានដាច់ភ្លើងឬក៏អត់ប៉ុន្តែពេលដែលគាត់ទប់ប្រពន្ធគាត់អីនៅក្នុងបន្ទប់ហើយគាត់ចេញមកក្រៅមិនតាន់ទាំងដើរហួសទ្វារណាស្រាប់តែអាដេកេះដែលគាត់ដុតភ្លើងរំរំកេះដុតភ្លើងហ្នឹងវាអលត់ពេលដែលអលត់ទៅស្រាប់តែមានអារម្មណ៍ថាមានដៃមកចាប់ស្មាគាត់ហើយមិនចាប់ស្មាហ្នឹងមិនធម្មតាទេបងប្អូនគាត់ថាគ្រាន់តែប៉ះស្មាគាត់ភ្លាមលឹងត្រជាក់ដូចតកអញ្ចឹងគាត់ដឹងថាដៃហ្នឹងគឺមកកាន់ស្មាគាត់មករៀម5ច្បាស់ហើយលឹងត្រជាក់ដូចតកអញ្ចឹងគាត់ថាគាត់ភ័យមែនទែនគាត់កេះកេះសាឡើងវិញសឹងទៅថាលក្ខណៈលងញ័រដៃកេះបដៅញ័រដៃបដៅក៏កេះឆេះទៅគាត់ក៏រៀងដើរលឿនមករកបន្ទប់របស់គាត់ពេលដែលចូលដល់បន្ទប់ទៅគាត់ក៏ប្រាប់ថាមិនអីទេផ្ទះភ្លើងដាច់គ្រប់តែផ្ទះទេមិនមែនតែផ្ទះយើងទេគាត់ប្រាប់ប្រពន្ធប្រាប់អីគាត់អញ្ចឹងណាហើយពួកគាត់ក៏គិតថានាំគ្នាដើរចេញមកក្រៅទេហាមានតែដេកេះមួយណាបងប្អូនគាត់ថាមានតែដេកេះមួយទេគាត់ដើរគាត់ដើររៀងខាងគេហើយឲ្យប្រពន្ធឲ្យអីហ្នឹងដើររៀងតិចនាំគ្នាចុះមកក្រោមផ្ទះមកអង្គុយនៅកន្លែងអាតូបលក់បបរលក់កាទៀវថានាំគ្នាចុះមកអង្គុយនឹងមួយផ្លែទៅស្រាប់តែគាត់ក៏លេចឃើញមានសមៅខ្មៅស្ទង់ដើរចេញពីផ្ទះចូលព្រៃតែដំបងគឺឃើញតែគាត់ទេគាត់ថាខ្ពស់សឹងតែពាក់កណ្ដាលផ្ទះចកេះទូចតែដល់ពេលអាទ្រូងហើយអាស្មានេះទៅជារីធំហើយជើងក៏ទូចហើយបសក់វិញលឹងគាត់ថាលឹងដូចប្រពន្ធចៃដើរចេញពីផ្ទះចូលព្រៃតែដល់ពេលមកសទុះទៅលេងប្រពន្ធគាត់ហើយនឹងប្អូនថ្លៃពូគាត់ហ្នឹងស្រាប់តែកលេចមើលទៅលើតបោផ្ទះទាំងអស់គ្នាគាត់ក៏កលេចមើលទៅតាមគាត់ថាម៉ណាយហើយកលេចមើលលើតបោផ្ទះគាត់ថាឃើញនឹងប្រពន្ធណានៃសឹងតែថាខ្លួនវាសឹងតែប្រពន្ធគោ2ក្បាលវាអង្គុយលើតបោផ្ទះហើយវាបកើខ្លួនចែលក្ខណៈថាបកើខ្លួនដូចយល់តាមបទភ្លេងអញ្ចឹងណាបងប្អូនគាត់ថាវាអង្គុយបកើខ្លួនអញ្ចឹងណាហើយសក់ឡើងប្រពន្ធណានៃហើយភ្នែកវិញនឹងក្រហមអត់មានប្រស្រីភ្នែកទេសំទោសនេះអត់មានអាខ្មៅនោះទេគាត់ថាភ្នែកវាលឹងក្រហមទាំងអស់ហ្មងហើយលៀនដាតគាត់ថាដាតវាសឹងដល់ទ្រូងហើយវាអង្គុយយល់អញ្ចឹងណាហើយមើលមកពួកគាត់អានេះគេហៅអីគេណោះដល់ហើយគាត់ថាពេលដែលពួកគាត់បានឃើញនៅសទូទៅក៏ស្រាប់តែភ្លើងឡានរបស់ពូគាត់ក៏មកដល់ពេលមកដល់ទៅគាត់ក៏បញ្ញាប់រត់ទៅឡានពូគាត់ភ្លាមហើយស្រាប់តែអាភ្លើងដែលវាអត់មានហ្នឹងក៏វាចាប់ដើមភ្លើងមកវិញទាំងលើផ្ទះទាំងក្រោមផ្ទះអីគឺវាភ្លឺវិញទាំងអស់
chẳng pu có cái chồng hay hãy mấy cổ non một pôn côn ấy mùi ấy cho một cào ấy từng ở kia chẳng một con bạp hạt ca nâng từng ở bạp hạt ca nâng tới bản pu quát có kẹp có thả lông côi cho chăm ăn kẹp hưởng mùi về phụ con của cho tớ pu bỏ con có bạp thả quát từ đồ cruti nữa á cruti bạp thạp te đại đô nó họ ngay đi cứ miền pri pi các ba pri à bông ổn pri pi các ba nó không te nâng hay pri nó vì mau tam sợ cái hỏi cái thân nớ cứ dùng thô lớn té có thà bà hai chia té nó cứ phải đẩy tập cặp chơi nhưng mà phớt té này bà hai chỉ bà bỏ kỳ có thà pi cái ba nó cứ vì mau tam năng anh bông xóm có con phải thẳng bà sân chỉ nó lơ té nó vì miền nào pi cái ba nó trong ban đây tha quay được con chuột tập bồn đành côi sật sọ hay nó bà hai chia buồn năng anh hay môi tiết có tham môi tiết cứ chỉ mà chả tè bàn tay mà chả tè cứ ở đại chỗ tè luôn ai bán thế họ ngay mà chả tè cứ nó không prey anh nó khổ ti cái gì chứ á đồ mà nó cũng nó cứ quạt rạm chẳng có thay rồi tháng ngày mà chả tè cứ chỗ tè bán tè nó không prey hay prey nó cứ nó prey khẳng cào năng anh chẳng thà ô mà prey khẳng cào nó phải chỉ bộ phận cọt chuông bàn tay cru bên chả tè tha mà cha té cứ ở miền cô bầm nọ cọ ấy mà lời dương thì còn để con chọn ở dương chân mà cha té có ta chọn ở dương bụi dương nước chân phủ với khổ thật nè con slap nó con slap để sa pre những đây ở nó kêu cái bị chẹn trắng tham mà cha té muốn nó ngạc slap nó còn slap để sa pre pi cái bang đây phủ pre nó cạt hay cầm láng một nó cùng cái có khlang đây lực đã tham mà thật cái có khlang đây mình thong mà đa thì pi cái bang nângอดมีนเนี่ยนาได้ท่าตบังกราวิบานเตประหายเจเล็กนะครับปรีปอนชนะมาครูกับประธานมีวิธีตายมาอย่างเตเอาปุกกอดนั่งเรือเจนเตอกลมเนื้อติดเบอร์เนื้ออาจนั่งสมาชิกครูซ่าอาจดังบัดบองชีวิตผูปีกบาลนั่งคือจังโยเยิงไปนากับบานได้ไปนั่งก่อนแต่ใหญ่ปรับหายหายกอดก็ปรับท่าปุเยิงประหายเจเราอดบานเลยให้ลอยกะได้กอดคอมสันซอมเมียนแตงประมาณได้กอดโยมบ่ต้นจะเลิกจงกราวนั่งก็สุกจัดขาดบ่องเอาแต่ชีวิตกรมครูซาบอกกอดเมียนสวัสดิเพียมไฮส์ไอกอดนังเรือจังกอดนังปรับอมเนี่ยไทยได้ซาถ้ากอดนังสมเรือจังให้ปรับเปียไว้ได้กอดตัวครูเอาอมนังบานดังดูขี้เนี่ยกอดด่าจูเตะนังเอาเกตีหรือมือก็อย่างหน้านังอดดังเตวิจิตบอกกอดเรื่องเธอเตะนังก็ดูขี้เนี่ยบกอดจังตุกก็ตุกบกอดจังเรือจังอันนั้นก็เรือจังโดยนี้คือกอดอดังเตะปันไทยก็ทาเปนี่คือปูกอดสมัยจะทากอดหนึ่งเรือจังอดเนื้อเตะเตะให้ปลายจีเรือจังตื้อปูบกอดก็ตัววอดดำใบไอโลกอดจุยสลัดตึกสดมวนเลือดใส่ซาหลังเบนจังนะบงปนปันไทยก็ทาเพลียมปูกอดกอดบานตโรซีหรือก็บ่าวมุกระบอยตีได้ก็สำราญอุปเทกอดมาระยะสั้นปุกกอดตลอดตัวเตี้ยไว้เนี่ยให้ก็สำราญตัวเตี้ยมาเลยให้จำหน่ายกอดเจมวยทั้งปนบอกกอดก็มารอการเงินทวนพนมปิงผู้ไอ้บ้านเราจมวยปูนั่งปูกอดเอาประกักละแต่ดอกเบี้ยเราปูกอดเอาโรซินจังก็ถ้ากอดเอามีเราตะเพียบไอเดก็ตลอดตือรอการเงินทวนพนมปิงเป็นปีเนี่ยปนบอกกอดจังตือแต่บ่ปนคางปนกอดนู้อันนั้นก็กอดเอาดังได้ถ้าเนยจมวยปูที่ดึกก็อย่างไรสำหรับเรื่องกอดคือเมียนไตปนังไอบองปอนสัจเรื่องปิงตะมาดองก็ทานี่วิจิเรื่องหายกามวยได้กอดบานจูบหายกอดอะไรบงเพลิดบานเตตัวใบชีวีก็หลงเตอดับชนามกระดาษแต่กอดอะไรบงเพลิดบานเตจังกอดก็จังใจดมเล่ไอบองปอนบานสดับจิตตีสำหรับเรื่องนี้หายสำหรับบองปอนสดับเรื่องนี้บองปอนไอพิจารณาบ้านหายวิจิเรื่องมวยได้บองปอนไอกัดเบอร์สันจิบองปอนchứ rừng mưa cỏ anh ấy vì chấp tục thảo bóng ổn sẽ đạp chỉ cả công sản cho hay bà xâm lập khuyên vĩnh khuyên cơ thà vì ai đừng biến đáy tiết khá cứ cài bật mềm tiết khá xong bà ta nhóm bê khá tụi kênh tiết mặt phẹ rùa nó có kỳ mặt tròn dơ này vậy tôi cài màu chân này chẳng bóng ổn sẽ đạp rừng đi hai bóng ổn bị cha là bàn ឬក៏មានមតិយោបល់អីមួយបងប្អូនអាចបញ្ចេញមតិយោបល់បាននៅក្នុង comment
ហើយបងប្អូនអាចជួយ subscribe ដើម្បីជាកម្លាំងលើកទឹកចិត្តដល់ខ្ញុំក្នុងការធ្វើវីដេអូក្រោយៗទៀតដូចគ្នាហើយខ្ញុំក៏អរគុណបងប្អូនដែលបានស្ដាប់តាំងពីដើមរហូតមកដល់ចប់ចំពោះរឿងមួយនេះនិងបានគ្រប់គ្រងតាំងពីរឿងទី1រហូតមកដល់រឿងទី5មួយនេះខ្ញុំក៏ជូនពរបងប្អូនសុខសប្បាយរស់ស៊ីមានបានជួបតែរឿងល្អល្អអរគុណជម្រាបលា